អូម៉ូមីងត្រាក់ទ័រដែលនៅពីក្រោយខ្ញុំនេះគឺជា model TT3 កម្លាំង50សេះអត់មានបងបងអូពុកមីងខ្លះគាត់ថាត្រាក់ទ័រនឹងមើលទៅដូចរៀងទូចចាគាត់មើលតាមវីដេអូគាត់បារម្ភថាខ្លាចទៅធ្វើការងារខាងស្រែរបស់យើងនឹងរៀងពិបាកខ្លាចវាតឹងខ្លាចអូសមិនរួចបានសាកនៅបារម្ភហ្នឹងចាបារម្ភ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 សាកសិនទៅសម្រាប់ត្រាក់ទ័រកម្លាំង50សេះនេះបងបងបើរឿងតែការងារស្រែមួយមិនថាស្រែប្រាំងស្រែឧស្សាហ៍ទេគឺធ្វើការមួយឆ្ងាញ់អែមសែមជូនពុកម៉ែបងប្អូននឹងតែម្ដងហើយត្រាក់ទ័រកម្លាំង50សេះនេះបើនិយាយទៅវាអាចតូចក្នុងចំណោម model ផ្សេងចាប់ពី55 65 75 90តែបើឲ្យថាតូចជាងត្រាក់ទ័ររបស់គេដទៃធានាជូនពុកម៉ែបងប្អូនគឺអត់តូចទេតូចអានេះតូចក្នុងចំណោម New Holland តូចមែនតែតាន់ខ្លាញ់មកគូតែម្ដង ហើយចង់បញ្ជាក់ជូនបងបងថា50សេះនេះមិនមែនត្រឹមតែធ្វើការលឿនបត់បែនដៃជើងអីវាលឿនទេគឺវាសន្សំចៃប្រេងទៀតដោយសារក្រុមការងារបានធ្វើការតេស្តជាមួយនឹងស្ថានដីជាមួយនឹងត្រាក់ទ័របើបងបងផ្សេងទៀតដែលគាត់ដែលជាម្ចាស់របស់គាត់ហ្នឹងគាត់ចង់ដឹងណាចាគឺកម្រិតនៃការស៊ីប្រេងគឺស៊ីប្រេងតិចសំចៃជូនពុកម៉ែបងប្អូនទៀតអញ្ចឹងអឺបងបងដែលត្រូវការកុំភ្លេចមកមើលដល់ទីតាំងផ្ទាល់តេស្តសាកទៅបងបងណាដើម្បីកុំឲ្យសៅមងកុំឲ្យគិតច្រើនថាវាល្អដូចមាត់គេថាឬក៏អឺខ្សោយដូចមាត់គេថាដែរអត់តោះតាសាមិនដឹង។